ชื่อฐาน VDC คุณภาพอดอมภาพភក្តីភាពភាពជាអ្នកដឹកនាំអរលោកស្រីឥឡូវយើងវិលមកទេសនានៅរូបភាពបាទក៏ដូចជាខ្សែវីដេអូមួយរបស់លោកចាចិនហួរលោកចាចិនហួរគឺជាជនជាតិចិនដំបូងបំផុតដែលកើតនៅជំងឺកូវីដ-19នេះគាត់នៅឯខេត្តព្រះសីហនុហើយគាត់បាននិយាយដោយផ្ទាល់ថ្លែងនៅអំណរគុណដល់សម្តេចតេជោនឹងថ្នាក់ដឹកនាំនៃក្រសួងសុខាភិបាលដែលបានណែនាំគ្រូពេទ្យឲ្យយកចិត្តទៅដាក់នឹងព្យាបាលជំងឺគាត់រហូតដល់ប្រសើរមែនទែនហើយដោយលោកចាចិនហួរបានថ្លែងថាសុខភាពរបស់លោកល្អណាស់និងសូមថ្លែងអំណរគុណដល់សម្តេចតេជោនិងក្រសួងសុខាភិបាលព្រមទាំងក្រុមគ្រូពេទ្យដែលបានយកចិត្តទៅដាក់នឹងព្យាបាលជំងឺរបស់គាត់តាំងពីដើមរហូតមកដល់ពេលនេះហើយក្នុងនោះដែរគឺសូមឲ្យលោកស្រីប្រិមិត្តទស្សនានៅខ្សែវីដេអូដែលលោកចាចិនហួរបានថ្លែងអំណរគុណទៅដល់សម្តេចនិងក្រសួងសុខាភិបាលក៏ដូចជាថ្នាក់ដឹកនាំនៃក្រសួងសុខាភិបាលក្រុមគ្រូពេទ្យនេះផងដែរបាទអាចារ្យកាន់ជាជំរាយនេះដល់កាន់ជាជំរាយពុយកាន់ជា像在这里划了，谢谢你们在我这段时间的关心帮助，谢谢谢谢。欢迎来，欢迎来。他说非常感谢，为他特意开专题会。感谢各位领导，感谢柬埔寨政府，感谢就是文森总理，感谢在座的各位。刚刚添了很麻烦。好的好的，我们请了翻译。谢谢。谢谢谢谢谢谢啊，欢迎欢迎啊，欢迎到两方面来，帮帮帮帮中。ก็ความหมายนี่นะประมาณที่จะได้ฟังจะได้สบายก็ไปทาซิงนี่高兴一点嘛对对对他说他坐在门口晒太阳现在很舒服享受阳光ก็ทานะก็ในกล้วยมุกเพียดออกไปชอบค่ะนาเต้ก็ยังได้มันลื้อมันลื้อมันลื้อมือนี่บ้านก็กำดาวกำดาวกำดาวนั่งกำดาวโอเคจุนปอจุนปอสกกอดกันแต่จะชับเบิลมาพิมดาวมวยเนี่ยปรากฏใดลางเวงมาสกสกเพียบตามก้นฮะฮะ好的好的他们说祝你身体早日康复好再见啊再见ชับเจี๊ยបាទលោកស្រីនេះគឺជាការថ្លែងរបស់លោកចាចិនហួរបាទជាភាសាចិនធ្វើត្បិតតែយើងធានអឹមបាទมันបានចេះជ្រៅជ្រះអំពីភាសាជនជាតិចិនក៏ពិតមែនក៏ប៉ុន្តែយ៉ាងណាក៏ដោយលោករដ្ឋាអាចធ្វើសេចក្តីប្រែសម្រួលជូនដល់ប្រិមិត្តយើងបានទេបាទលោកកតងធ្លាប់តែចិនហើយលោកកតងចេះចិនច្រើនជាងខ្ញុំអញ្ចឹងខ្ញុំអត់តែចេះទេបាទដល់ឲ្យលោកស្រីប្រិមិត្តគឺគាត់បានមានភាសាថាសួស្តីអ្នកទាំងអស់គ្នាណាសួស្តីអ្នកទាំងអស់គ្នាសូមអរគុណថ្នាក់ដឹកនាំប្រទេសកម្ពុជាសូមអរគុណមិត្តភ័ក្តិកម្ពុជាទាំងអស់គ្នាសូមអរគុណក្រុមគ្រូពេទ្យទាំងអស់ដែលបានយកចិត្តដាក់ថែទាំនិងព្យាបាលខ្ញុំក្នុងមួយរយៈនេះសូមអរគុណណាសេសៀសេសៀអូខេបាទនេះជាខ្លឹមសារខ្លីដែលខ្ញុំប្រែសម្រួលជូនដល់លោកស្រីប្រិមិត្តណាដែលគាត់នោះគឺថាអ្វីដែលសំខាន់គឺថ្លែងអំណរគុណដល់សម្តេចនាយកនិងប្រមុខក្រសួងសុខាភិបាលដែលយកចិត្តទុកដាក់គាត់មែនទែនគាត់ហាក់ដូចជាបើយើងនិយាយលេងសើចទៅលោកស្រីប្រិមិត្តគឺដេកស៊ីទៅហ្មងបាទគឺនៅក្នុងផ្ទះមួយយ៉ាងស្អាតម្នាក់ឯងហើយនៅពេលដែលជិតដល់ម៉ោងគាត់ហូបហ្នឹងគឺថាមានក្រុមគ្រូពេទ្យហ្នឹងគឺស្លៀកពាក់ការពារមកចាត់មែនទែនយកមកហូបនំចំណីអីនេះទៅដាក់លើតុកនៅខាងមាត់ទ្វាររបស់គាត់នៅខាងមុខទ្វារនៅផ្ទះហ្នឹងបាទហើយគាត់អាចហូបអីក៏បានដែរគាត់គ្រាន់តែលើកទូរស័ព្ទចុចមកប្រាប់ក្រុមគ្រូពេទ្យដែលគាត់មានអ្នកបកប្រែនៅទីនោះស្រាប់គឺថាចង់ហូបអីក៏បានដែរគឺគាត់តែប្រាប់មកគឺក្រុមគ្រូពេទ្យហ្នឹងគឺថាវិច្ឆ័ប់រៀបចំមកស្អាតយកទៅដាក់លើតុកហ្នឹងគាត់អាចចេញយកមកយកមកហូបហ្នឹងហូបឆ្អែតទៅមកបាទចង់បានអីក៏បានដែរមានតាំងពីកាទៀវមានស៊ុបប្រកងស៊ុបប្រគាបាទ
ឃើញជុំជុំវិញទីកន្លែងគាត់ស្នាក់នៅនឹងឃើញដូចមានគេចងខ្សែក្រវ៉ាត់ជុំវិញបាទបាទបាទហ្នឹងហើយបាទហ្នឹងហើយគឺដើម្បីការពារសុវត្ថិភាពនេះពីព្រោះគាត់ត្រូវបានយកចិត្តទុកដាក់ក្នុងគង់កម្រិតនៃការព្យាបាលបាទហើយសង្ឃឹមថានឹងបានជាសះស្បើយ 100% ពីព្រោះឥឡូវនេះគឺស្ថិតនៅក្នុងការព្យាបាលបន្តទៀតបាទហើយគាត់សប្បាយចិត្តមែនទែនដែលត្រូវបានគេយកចិត្តទុកដាក់ចំពោះគាត់របៀបនេះបាទហើយក្នុងនោះដែរខ្ញុំបាទសូមបញ្ជាក់ថាលោកចាជឿនហួរនេះគឺអាយុ60ឆ្នាំហើយគាត់ផ្ទុកមេរោគកូវីដហ្នឹងគឺពេលដែលគាត់ធ្វើដំណើរពីទីក្រុងវូហានហើយមកជាមួយក្រុមគ្រួសារ3នាក់ទៀតដែលមកដល់ក្រុងព្រះសីហនុហ្នឹងកាលពីថ្ងៃទី23ឲ្យលោកស្រីហើយបន្តមកពីថ្ងៃក្រោយលោកមានអាការៈក្អកខេះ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 ក្តៅខ្លួនខុសធម្មតាហើយត្រូវបានមន្ត្រីសុខាភិបាលហ្នឹងគឺសង្ស័យក៏បានហៅគាត់អញ្ជើញគាត់ចូលទៅកន្លែងពិនិត្យសុខភាពនឹងហើយយកសំណាក់បំពង់ករបស់គាត់នេះទៅពិនិត្យស្រាប់តែឃើញថាគាត់មានជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីកូវីដនេះតែម្ដងកាលពីថ្ងៃទី27ខែមករាឆ្នាំ2020បាទ